ប្រជាពលរដ្ឋ7គ្រួសារនៅភូមិតាំងក្លីឃុំស្វាយជុកស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងបានធ្វើការចោទប្រកាន់ទៅអាជ្ញាធរឃុំថាបានឃុបឃិតជាមួយបុគ្គលផ្សេងយកដីរបស់ពួកគាត់ទៅលក់ឲ្យឈ្មួញមកពីទីក្រុងភ្នំពេញទាំងដឹងថាដីនោះជាដីរបស់ពួកគាត់បាទព័ត៌មានលម្អិតយ៉ាងណានោះសូមលោកសាយសន្យាធ្វើសេចក្តីរាយការណ៍ប្រជាពលរដ្ឋ7គ្រួសាររស់នៅក្នុងភូមិតាំងក្លីឃុំស្វាយជុកស្រុកសាមគ្គីមានជ័យបានចោទប្រកាន់លោកស្រីមេឃុំស្វាយជុកថាបានខុបខិតគ្នាជាមួយប្រជាពលរដ្ឋចំនួន8គ្រួសារដែលរស់នៅភូមិឃុំផ្សេងទៀតលួចលក់ដីរបស់ពួកគាត់ប្រមាណជាង40ហិកតានៅចំណុចក្បាលដំណាក់ស្វាយស្ថិតក្នុងអតីតភូមិតាំងក្លីដែលបច្ចុប្បន្នបានបំបែកចេញជាភូមិក្ដុលអភិវឌ្ឍន៍ស្ថិតក្នុងឃុំស្វាយជុកស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងប្រជាពលរដ្ឋទាំង7គ្រួសារបានរៀបរាប់ថាដីនេះត្រូវបានអាជ្ញាធរភូមិតាំងក្លីនិងមេឃុំស្វាយជុកចាស់បានវាស់ចែកឲ្យពួកគាត់ចូលកាន់កាប់តាំងពីឆ្នាំ2002មកម្ល៉េះចាប់តាំងពីពេលនោះមកពួកគាត់បានកាន់កាប់ដីនោះជារៀងរហូតមកប៉ុន្តែក្រោយមកដីភូមិតាំងក្លីត្រូវបានបំបែកចេញជាភូមិមួយទៀតគឺភូមិក្ដុលអភិវឌ្ឍន៍ហើយដីរបស់ពួកគាត់ត្រូវគ្រប់គ្រងដោយមេភូមិថ្មីចំណែកមេឃុំស្វាយជុកចាស់ក៏ចូលនិវត្តដែរប្រជាពលរដ្ឋទាំងនោះបានបញ្ជាក់ថាជាបន្តបន្តពួកគាត់តែងតែបានព្យាយាមសុំការអនុញ្ញាតពីមេភូមិនិងលោកស្រីមេឃុំស្វាយជុកដែលឡើងកាន់តំណែងថ្មីដើម្បីលក់ដីនោះសម្រាប់ដោះស្រាយជីវភាពគ្រួសារប៉ុន្តែត្រូវលោកស្រីមេឃុំមានប្រសាសន៍ថាមិនអាចលក់បានទេព្រោះជាដីស្ថិតក្នុងគម្របព្រៃរបស់រដ្ឋក្រោយមកនៅថ្ងៃទី22និង23ខែមិថុនាឆ្នាំ2018ពួកគាត់បានព្យាយាមសុំការអនុញ្ញាតពីលោកស្រីមីខុមម្ដងទៀតដើម្បីលក់ដីខាងលើតែលោកស្រីមីខុមបដិសេធដដែលប៉ុន្តែអ្វីដែលគួរឲ្យហួសចិត្តបំផុតនោះស្រាប់តែនៅថ្ងៃទី25ខែមិថុនាឆ្នាំ2018គឺរំលងបានតែ2ថ្ងៃប៉ុណ្ណោះស្រាប់តែលោកស្រីមីខុមបានចុះហត្ថលេខាលើលិខិតទិញលក់ដីខាងលើនេះដែលមានភាគីប្រជាពលរដ្ឋ8គ្រួសារនៅភូមិឃុំផ្សេងទៀតដែលមិនមែនជាប្រជាពលរដ្ឋរស់នៅក្នុងភូមិក្ដុលអភិវឌ្ឍឬក៏ភូមិតាំងក្លីខុបខិតគ្នាជាមួយលោកស្រីមីខុំលក់ដីនោះទៅឲ្យអ្នកនៅភ្នំពេញជុំវិញបញ្ហានេះលោកហែមពៅដែលជាមេភូមិតាំងក្លីបានអះអាងថាដីនោះគាត់ជាអាជ្ញាធរភូមិរួមនឹងលោកមីខុំចាស់ពិតជាបានធ្វើបានសុំកាន់កាប់ឲ្យប្រជាពលរដ្ឋទាំង7គ្រួសារពិតមែនតាំងពីអំឡុងឆ្នាំ2002មកព្រោះកាលនោះជាដីស្ថិតក្នុងការគ្រប់គ្រងរបស់ភូមិតាំងក្លីប៉ុន្តែក្រោយមកពេលភូមិបានបំបែកជា2ដីខាងលើនេះបានបែកចេញទៅឲ្យគ្រប់គ្រងរបស់ភូមិក្ដុលអភិវឌ្ឍវិញហើយចាប់តាំងពីពេលនោះមកគាត់មិនបានដឹងអ្វីទៀតឡើយឆ្លើយតបនឹងការចោទប្រកាន់ខាងលើនេះលោកស្រីប៉ែនសុភាមេឃុំស្វាយជុកបាននិយាយដោយខ្លីថាគ្មានការលក់ទិញលើដីនោះឡើយព្រោះជាដីស្ថិតក្នុងគម្របព្រៃរបស់រដ្ឋលោកស្រីបានបញ្ជាក់ថាលោកស្រីមិនបានចុះហត្ថលេខាលើការទិញលក់ដីនោះទេទោះជាយ៉ាងនេះក្តីលើលិខិតកិច្ចសន្យាលក់ផ្ដាច់ចុះថ្ងៃទី25ខែមិថុនាឆ្នាំ2018រវាងឈ្មោះចែមស្រីលក្ខមានទីលំនៅក្នុងភូមិមានកកើតឃុំត្បែងខ្ពស់ស្រុកសាមគ្គីមានជ័យបានបញ្ជាក់ថាបានលក់ដីចំណុចខាងលើទៅឲ្យស្ត្រីម្នាក់រស់នៅរាជធានីភ្នំពេញ
ក្នុងលិខិតនោះក៏មានការចុះហត្ថលេខាបញ្ជាក់ពីលោកស្រីប៉ែនសុភាមេឃុំស្វាយជុកពិតប្រាកដមែនពួកគាត់ជាប្រជាពលរដ្ឋរងគ្រោះក៏សូមសំណូមពរដល់ឯកឧត្តមអភិបាលខេត្តសូមមេត្តាជួយដល់ពួកគាត់ជាជនរងគ្រោះក្នុងរឿងនេះផង។